បងប្អូននេះសម្រាប់ដៃអតិថិជនរបស់គាត់រៀងស្ងួតណាអញ្ចឹងសម្រាប់ពេលដែលយើងចាប់ផ្ដើមធ្វើវិធីត្រាំទឹកដោះគោស្ងួតអប់ហ្នឹងគឺយើងមើលស្បែកអតិថិជនយើងឲ្យហើយណាអញ្ចឹងក្រោយពេលដែលធ្វើហើយថាតើស្បែកគាត់ប្លែកប៉ុន្មានភាគរយ OK។ មានមួយមួយខ្ញុំមួយចំនួនគាត់សួរថាចែការ steam បែបបុរាណជាមួយនឹងការអប់ត្រាំទឹកដោះគោស្ងួតហ្នឹងខុសគ្នាយ៉ាងម៉េចហើយអាហ្នឹងយើងធ្វើមកចាំបាច់យើងចូលរោងធ្វើបានដែរអត់ហើយហ្នឹងសំខាន់មែនត្រូវតែស្អាតចឹងមែនចង់បញ្ជាក់ទៅប្រាប់ទៅបងប្អូនទាំងអស់គ្នាមួយមួយខ្ញុំទាំងអស់គ្នាឲ្យបានដឹងថាស្រីៗគ្នាយើងមិនចាំបាច់ថាពេលចូលរោងទេទោះបីជាអត់ចូលរោងក៏យើងអាចស្អាតបានដែរអ្វីដែលសំខាន់វាជួយបដិញ្ញជាតិពុលហើយវាជួយឲ្យស្បែកយើងភ្លឺថ្លាមករលោងជាងពីខាងក្នុងហើយអ្នកខ្លះគឺគាត់អត់ដែលបាន steam ទេអញ្ចឹងពេលខ្លះជាតិពុលគាត់គឺនៅក្នុងខ្លួនគាត់មិនដឹងជាមានបញ្ហាអ្វីខ្លះបានធ្វើឲ្យគាត់លាបលេអត់ចូលបានធ្វើឲ្យស្បែកគាត់ស្អាតបានធ្វើឲ្យស្បែកគាត់គ្រើមអញ្ចឹងជាចាំបាច់ស្រីស្រីគ្នាយើងជារៀងរាល់ពេលដែលមួយខែគឺគេច្រើនឲ្យ steam ម្ដងឬពីពីរដងជាការល្អបំផុតដើម្បីសម្រួលសរសៃឈាមបណ្ដេញជាតិពុលដែលជួយធ្វើឲ្យស្បែករបស់យើងគឺភ្លឺថ្លាតែម្ដង។ នេះគឺជាការត្រាំទឹកដោះគោស្ងួតចាំបងប្អូនឃើញផ្សាយនេះឈ្ងុយជាមួយនឹងថ្នាំចិនសាយដែលជួយសម្រួលសរសៃឈាមយើងឲ្យដើរបានល្អមួយវិញទៀតគឺជួយឲ្យស្បែកយើងភ្លឺថ្លាតែម្ដងហើយនេះគឺជាការ steam អប់ត្រាំទឹកដោះគោស្ងួតរយៈពេល3ម៉ោងអញ្ចឹងយើងមិនធ្វើតាមមួយទឹកទេណាបងប្អូនធ្វើឡើង5 6ទឹកនេះទឹកចុងក្រោយហើយហើយបងប្អូនចាំមើលពេលស្បែកគាត់ក្រោយពេលធ្វើហើយ ចាំមិនថាកន្លែងចបៀមិនចេះតែធ្វើលំលំទេព្រោះសេវាកម្មមួយមួយដូចសេវាកម្មខ្លះ1ម៉ោងសេវាកម្មខ្លះ2ម៉ោងសេវាកម្មខ្លះគឺ3ម៉ោងជាក់ស្ដែងដោយការអប់ត្រាំទឹកដោះគោស្ងួតនេះគឺដល់ទៅ3ម៉ោងបងប្អូនសាក់គិតមើលដល់ទៅ3ម៉ោងបានមិនប្លែកមិនភ្លឺមិនសមមិនរលោងមិនម៉ត់មិនហៅថាកន្លែងចប៊ីទេនិយាយមែនអញ្ចឹងសម្រាប់ភ្ញៀវដែលគាត់មកធ្វើសេវាកម្មកន្លែងខាងនេះខ្ញុំគឺគាត់ឲ្យអួយហ្មងអញ្ចឹងមិនថាមួយមួយមកកន្លែងចប៊ីគឺអត់ខកបំណងទេណាតែបច្ចេកមុនមកទេកក់ជាងមុនណាអរគុណ។